ទស្សនិកជនជាទីមេត្រីបបន់ជាមួយនឹងព័ត៌មានកីឡាអន្តរជាតិគឺកីឡាករខ្សែបម្រើការពីលោកខសោសបានវិលមកកាន់ការฝึกហាត់វិញជាមួយនឹងក្រុមក្រុមក្នុងក្លឹប Manchester United បន្ទាប់ពីរូកេបានជាសះស្បើយពីរបួសសាច់ដុំកីឡាករខ្សែការពីរបស់ក្លឹបបិសាចក្រហម Manchester United គឺកីឡាករលោកខសោសនៅពេលនេះបានវិលត្រឡប់ចូលរួមការฝึกហាត់វិញហើយបន្ទាប់ពីអវត្តមានរយៈពេល3ខែដោយសារបញ្ហារបួសសាច់ដុំនេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី23ខែកក្កដា ឆ្នាំ2023ក្លាកោអន្តរជាតិអង់ឡេវ័យ28ឆ្នាំរុនេះបានបង្ហាញខ្លួនត្រឹមតែពីលើកប៉ុណ្ណោះក្នុងរដូវកាលនេះបន្ទាប់ពីរងរបួសកាលពីចុងខែសីហាកន្លងទៅជាមួយគ្នានេះនោះក្លាកោខ្សែការពារស្លាប់ឆ្វេងជរៀលម៉ាឡង់សាដែលបានរងរបួសចំកងនោះមិនទាន់បានបង្ហាញខ្លួននៅឡើយនោះទេក្នុងយុទ្ធនាការឆ្នាំ2023-2024ដែលធ្វើឲ្យអ្នកចាត់ការទូតទៅលោក Erik Thunhex ត្រូវប្រឈមនឹងបញ្ហាក្លាកោរបួសជាច្រើនផងដែរ ក្រុមជម្រាបថាក្លឹបបៃសាយក្រហមដែលកំពុងឈរលេខទី6ដោយមាន21ពិន្ទុផងនោះនឹងធ្វើដំណើរទៅជួបក្រុមម្ចាស់ផ្ទះ Everton ក្នុងលីកអង់គ្លេស প্রিম លីកនៅរាត្រីថ្ងៃទឹកនិងនៅក្នុងក្របខ័ណ្ឌ UEFA Champions League ត្រូវប៉ះក្រុម Galatasaray របស់តូគីនៅ3ថ្ងៃបន្ទាប់